អឺមែនតែនទៅវាកំហុសទាំងសងខាងមួយសំដែងរឿងល្អមួយទៀតចង់បានតបុណ្យវាខ្វះពីចិត្តជួយពិតប្រកបឧទាហរណ៍ថាលោកថាធ្វើចំពោះស្រែបុណ្យល្អបានបុណ្យល្អអ្នកឲ្យតែជាប់ជាមួយនឹងអាបានបុណ្យល្អហ្នឹងងាយចាញ់បោកគេមកពីព្រោះមានពេលខ្លះមើលទៅល្អខាងក្នុងមិនប្រកាសថាល្អទេមែនទេមែនទេសូម្បីតែអ្នកកាន់ផ្លាកត្រួតត្រងធម៌វិន័យក៏ដោយមានពេលខ្លះចិត្តអាក្រក់ជាងលោកតាស្រោចទឹកឆ្ងាយនិយាយត្រង់កាន់បានផ្លាកអីអ្នកស្រោចទឹកដូចគុណមេគុណអាស្មសើលោកលោកស្រោចទឹកមែនប៉ុន្តែអត់ជាពាក់ទេថ្ងៃមុននោះលក់ឡានធ្វើពហិរទៀតណាលោកខុសវិន័យខ្លះខាងក្រៅប៉ុន្តែចិត្តខាងក្នុងល្អខ្លះទៀតខុសបន្តិចម្បានទេមើលប៉ុន្តែអាហ្នឹងវាដូចកុកកាន់សិលអញ្ចឹងដែលស្ដាប់រឿងកុកកាន់សិលអត់កាន់លុយជាងការបាត់មរៀនបានយើងវិចិត្រណាស់ជពាក់ជាងអ្នកអត់កាន់ទៀតអះជាងអ្នកកាន់ទៀតនិយាយច្បាស់អញ្ចឹងបានអាត្មាតាំងពីដាក់ចិត្តថាអត់កាន់មកមើលញោមនៅនឹងសិអ្នកធ្លាប់កាន់ឲ្យអាត្មាតាំងពីញោមដំបូងញោមចន្ទាតាំងពីនោះមកញោមសិរិនក្រោយមកទៀតញោមចន្ទាក្រោយមកទៀតញោមលុននៅនេះអាត្មាមិនដែលទៅអង្គន់ជីលុយអាត្មាប្រមាណអត់មកបើថាចង់រស់អីកាន់សួរញោមនៅមានខ្លះអត់អាត្មាចង់បាននេះចង់បាននេះឲ្យទៅនេះឲ្យទៅនោះអីចឹងអេអាត្មាទៅអូស្ត្រាលីក៏មិនបានសួរគាត់ថាលុយសល់ប៉ុន្មានទេអត់ដល់ថ្ងៃមុនសួរទៅថាអស់អាលីងហើយអស់ហ្នឹងមិនអស់អីមិនមែនគាត់យកទៅណាទេព្រោះអាត្មាបងភ្លើងប្រចាំខែឲ្យគាត់ដកលុយហ្នឹងដាក់បងភ្លើងទៅហ្នឹងហើយបើយើងដាក់ថាវាឈប់កាន់ហើយហើយមិត្តបានស្មានថាមិនខ្វល់ពីវាទី1បើញាតិញោមអ្នកកាន់នឹងប្រឡំបាបរបស់គាត់ទី2បានជាគេប្រឡំយើងថាអាត្មានឹងវាគ្មានបុណ្យឲ្យគេស្មោះមួយអាត្មាចាប់ហើយបើថាខ្វល់រឿងហ្នឹងពេកទាញមកកាន់ខ្លួនឯងមកទៅមែនណាអញ្ចឹងបើសិនជាយើងមើលតែទម្រង់ណាឧទាហរណ៍ថាយើងជ្រះថ្លាមើលតែទម្រង់ណាប្រកបជាមនុស្សខូចចូលមកជ្រកក្រោមផ្លាកអ្នកគ្រប់ធម៌វិន័យហ្នឹងក៏ហក់យើងទៀតដោយគេយកទម្រង់អីឧទាហរណ៍ថាមិនស្រោចទឹកមិនកាន់លុយមិនពាក់ស្បែកជើងអាហ្នឹងសារទម្រង់មើលឃើញយល់ទេប៉ុន្តែមិនថាអ្នកដែលកំពុងអត់កាន់លុយមិនស្រោចទឹកមិនអីហ្នឹងសិតតែមានមាយាអត់ទេព្រោះវិន័យហាមអត់ដឹងមែនប៉ិនប្រយ័ត្នមនុស្សខូចចាក់បដ ாய் មើលទៅខាងស្រោចទឹកក៏មានទីផ្សារមកខាងថាគោរពធម៌វិន័យក៏មានទីផ្សារអញ្ចឹងធ្វើអ្នកគោរពធម៌ទៅដើម្បីបោកយាយអ្នកជ្រះខ្លាំងធម៌ម្ដងមែនអត់
មែនអត់មែនមែនអត់មែនដល់យូរយូរលោកសកាប្រពន្ធបាត់ទៅជេរបចោយោលុយទៅនេះយោលុយទៅនោះអូយាយនឹងជេរសាហាវព្រោះគាត់ធ្វើចង់បានប៉ុនណោះដល់គាត់ដឹងអាស្រ័យប៉ុនគាត់សងំនៅគាត់ប្រណាខួស្មានអាស្រ័យនឹងល្អនោះដូច្នេះពាក្យថាការធ្វើប៉ុននេះគឺដើម្បីលៀងជំរះចិត្តទើបជាការធ្វើត្រូវអត់ប្រាថ្នាអីមកវិញទេអត់ទេសំបែកអាប៉ុនច្រើនហ្នឹងក៏មិនចង់បានដែរហើយតែប្រាថ្នាប៉ុនច្រើនពីអ្នកទទួលហ្នឹងខុសហើយខុសធំហ្មងនឹងប្រឈមមុខនឹងការខូចចិត្តយល់ទេយល់ទេយល់ថាម៉េចដូចម៉ែសប្បាយចិត្តនឹងទទួលពាក្យអរគុណពីញាតិញោមណាគឺនៅក្នុងកំណត់កម្រិតមួយដែលម៉ែអាចទទួលយកបានទទួលយកបានអីគេញាតិញោមសារភាពថាស្ដាប់យល់អញ្ចឹងណាហើយក៏អរគុណម៉ែទទួលក៏ប៉ុន្តែនៅពាក្យមួយដែលយល់ថាម៉ែបរិសុទ្ធម៉ែអត់ទទួលទេអាត្មានៅមានកិលេសដែរនៅចង់បានប្រពន្ធដែរនិយាយត្រង់អញ្ចឹងអាត្មាទទួលការអរគុណពីញាតិញោមត្រឹមតែរឿងអាត្មាបញ្យលធោឲ្យយល់ឲ្យមានសមាធិថេហើយញាតិញោមអរគុណអាត្មាទទួលព្រោះអាត្មាគិតថានេះមិនហួសវិស័យដែលអាត្មាត្រូវទទួលទេពីព្រោះញាតិញោមយល់មែនបានព្រោះអាត្មាសំដែងបញ្យលមែនប៉ុន្តែបើជឿថាអាត្មានឹងបរិសុទ្ធល្អអីចេះចុះរឿងរបស់អាត្មាទេអាហ្នឹងសុទ្ធក៏ល្អខ្លួនឯងទៅបើមិនសុទ្ធធ្លាក់នរកខ្លួនឯងទៅខ្វល់អីមួយអាត្មានោះមែនទេឲ្យវាដាច់ឆ្លាស់ចឹងទៅពីព្រោះសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធស្រេចលើខ្លួនឯងញាតិញោមមិនអាចដឹងរឿងអាត្មាបានទេយល់ទេក៏ប៉ុន្តែញាតិញោមអាចដឹងបានចំពោះសេចក្តីធម៌ដែលអាត្មាចង់និយាយហើយយកទៅពិសោធន៍ខ្លួនឯងបានភ្លឺស្វាងដោយខ្លួនឯងនោះហើយប្រយោជន៍ដែលនៅក្នុងធម្មទេសនានោះឯងនៅពេលក្រោយអាត្មាយកប្រពន្ធរឿងរបស់អាត្មាពីព្រោះអីថ្មីថ្មីមានលោកគ្រូធួតទៅមកាមួយទៀតអាត្មាលើការខឹងស្អប់ពីញាតិញោមច្រើនណាស់អាត្មាមិនបានទៅចូលរួមទេនិយាយចំរបងអឺសៅញាតិញោមស្គាល់ទេអឺសៅគាត់នៅអាមេរិកពីមុនគាត់បុះនៅកូឡូតឹងហើយគាត់ទៅអាមេរិកគាត់កោសក់ស្លៀកសយូរហើយហើយបរៀនអភិធម្មយូរហើយដល់ពេលគាត់កាយយាយរៀនធัวទាំងអស់គ្មានណាទៅហ៎ភាកច្រើនអត់ទៅដូចខឹងហ្នឹងមកបលយោឃើញទេម៉ាមើលទៅនឹងអត់យល់ទៀតនៅតែអត់យល់ទៀតអត់យល់កិលេសទេអីចឹងបានលោកអ៊ំអាចារ្យគាត់កាលមុនគាត់និយាយពួកលោកពងរៀនរៀនលោកអ៊ំអាចារ្យដើរទៅអើគ្មានទៅជឿលោកណែណាគ្មានស្រឡាញ់ស្រីទេកុំតែមានវិន័យហាមទេគាត់និយាយត្រូវចឹងមានន័យថាអត់តំយល់ទេអត់តំយល់ទេ
នឹងហើយហើយដោយសារតែយើងយល់ថាឲ្យតែចេះធួនិយាយធួប៉ុណ្ណឹងហើយមិនក៏នៅទៅរស់រឿងអញ្ចឹងជាសម្ពាធមួយធ្វើឲ្យគ្រូធួទាំងឡាយហ្នឹងធ្វើរឹកត្រូវធ្វើមាយាត្រូវធ្វើរឹកដូចខ្លួនឯងអស់កិលេសត្រូវធ្វើរបៀបត្រូវនិយាយសមត្រូវនិយាយឲ្យដូចខ្លួនឯងអត់ត្រូវការអីទេឃើញទេធ្វើឲ្យគេមើលទៀតហ្នឹងអញ្ចឹងបានលោកតាសុនលោកនៅអត់នៅទេណាលោកតាសុនលោកនិយាយត្រូវឬសាមណេរនិយាយពីឯណាទោសរបស់កាមអីអីណានឹងឯណាជាពាក់រូបវាមិនល្អអីអីណាណានឹងពេលពេលចប់ធួទៅលោកតាសុនយើងណាពួកគាត់ធ្លាប់មានបទពិសោធន៍ហ្នឹងមិនលោកតាសុចទេលោកតាសុនប៊ូសនោះនេះលោកច្រើនទៅនៅឥណ្ឌាដល់ចប់ទៅលោកអើយកណាជ្រះថ្លាណាព្រះអង្គសំដែងធួហ្នឹងប៉ិននៅកណាផ្ដាំថាកុំនិយាយជ្រុលមាត់មិនទៅនិយាយជ្រុលមាត់និយាយទៅជ្រុលមាត់ថាអូអីណាជីវិតកុហកនឹងវាមិនចេះទៅយកប្រពន្ធនឹងវាមិនកើតទេអីចឹងណាអានេះសិជ្រុលមាត់ហ่ะវាមិនមែនជារឿងខ្លួនឯងយល់ដល់នឹងមែនទេប៉ុន្តែបើយើងលើកធម៌ប្រពុតយើងត្រូវតែលើកតាមព្រះអង្គនេះជាវាចារបស់ព្រះសម្មាសម្ពុទ្ធហើយវាពិតជាអញ្ចឹងមែនកាមទាំងឡាយគឺជាប្រភពនៃសេចក្តីទុកប៉ុន្តែទាំងញោមក្តីទាំងអាត្មាក្តីវាឆ្លងមិនរួចនិយាយអញ្ចឹងអត់អានឹងរួចខ្លួនណាអានោះខ្លួនណាប៉ុន្តែបើព្រះអង្គទេថាប្រពន្ធហ្នឹងហើយស្មាននិយាយរឿងប្រពន្ធហ្នឹងជាង10ឆ្នាំអីតាមិនទៅនិយាយថ្ងៃហ្នឹងណានិយាយលឹងញាតញោមនៅហ្នឹងអត់ទុកចិត្តអាត្មាផងហ្នឹងគឺជាបំណងអាត្មាគ្មានចង់ឲ្យពីណាទុកចិត្តអាត្មាទេអាត្មាតាំងពីហ្នឹងមកជាង10ឆ្នាំហើយអាត្មាអត់មានបំណងចង់ឲ្យញាតជឿថាអាត្មាអត់ចង់បានពូនព្រោះវាចង់បានមែនហើយហើយសួរថាពេលដែលញាតិញោមគាត់អត់ទុកចិត្តសួរថាស្មារបាក់ចិត្តស្មារសុបាយចិត្តសុបាយចិត្តដោយសារអីទី1បើសិនជាអាត្មាអាចឆ្លងផុតលហូទៅណាញាតិញោមគាត់អាចនិយាយថាឮតែប្រពន្ធឯងស្មានតែមិនកើតទេដឹងអីអ្នកថាអត់យកប្រពន្ធគេយកអស់ហើយនៅតែលោកហេលោកអញ្ចឹងបានមួយផ្លូវមួយមួយទៀតទូបីថ្ងៃក្រោយវាទ្រាំមិនបានទៅមែនអញថាមែនមែនអញលើនិយាយរឿងហ្នឹងយូរហើយអញ្ចឹងគ្មាននរណាខូចចិត្តព្រោះអាត្មាទេតែវាពិបាកណាស់អាគេទុកចិត្តថាស្មានមិនអីទេហ្នឹងស្មានតែមិនអីទេហ្នឹងខូចចិត្តធំហ៎យល់ពីដំណើរចិត្តពិតប្រកបញាតិញោមមិនខ្លាចនិយាយទេខឹងក៏នៅមានលោភៈក៏នៅមានមោហៈក៏នៅមានមានទាំងអស់កិលេសរបស់ពុទ្ធជននឹងមានទាំងអស់គ្រាន់តែយើងទាំងអស់គ្នាយើងដឹងផ្លូវដឹងមាគាដើម្បីរលឹកដឹងទាំងអស់គ្នាទៅនៅក្នុងក្របខណ្ឌមួយដែលយើងអាចគ្រប់គ្រងស្មារតីបានប៉ុណ្្នឹងឯងនឹងអញ្ចឹងបើនិយាយសារឡើងវិញថាបើញាតិញោមអរគុណត្រឹមបានយល់អ្វីដែលអាត្មានិយាយអាត្មាទទួលតែបើសិនជាយល់ថាអាត្មាល្អជាងគេអត់ទទួលទេអាត្មាខ្លួនឯងបានដឹង
ហ្នឹងហើយមានពេលខ្លះចិត្តហ្នឹងក៏មិនល្អដែរចិត្តខ្មែរហ្នឹងអត់ល្អមានពេលខ្លះធ្វើបាបខ្មែរចងងប់ឯហ្នឹងអ្ហ៎ហ្នឹងហើយខ្ញុំដងទាញទៅនេះខ្ញុំដងទាញទៅនោះអមយ៉ៃហើយយើងថាអូបើដឹងរឿងនឹងទុកហើយនៅតែទៅមិនខ្មិចឥឡូវយើងយល់ពីសច្ចធម៌ខ្មែរមិនមែននិយាយរឿងការពារខ្លួនឯងអីទេនិយាយវិសាខាសម្រេចសោតាតាំងពីអាយុប្រហែល7ឆ្នាំ7ឆ្នាំយើងគិតថាឯងឃើញនិព្វានមិនមែនឃើញដូចយើងទេឃើញនិព្វានដោយបច្ចវេគណៈញាណមិនមែនឃើញដោយគិតមិនមែនឃើញដោយរៀនទេគឺឃើញថ្នាក់ពលត្រូវបឋមមគ្គប៉ុនលោកស្មោះត្រង់អត់ព្រីតថិនទេត្រូវយកប្តីយកព្រឹបអត់មានខ្លាណាថាអញ្ញរិយបុគ្គលមិនក៏ការប្តីវាអត់នៅក្នុងសម្ពាធទេព្រោះអកិលេសនៅក្នុងការមគុណនោះមានធម្មតានោះមានស្អីនេះអាចវស្បងមានបាំងឲ្យកិលេសកើតណាបើនឹងឲ្យដឹងទៅពេលដែលយល់ធមមែនទេណាអ្នកណាមកអួតអើខ្ញុំមិនចង់បានអីអានឹងអត់ដឹងឲ្យខ្យល់អីរបស់អ្នកនិយាយគ្មានដឹងខ្យល់អីខ្ញុំឥឡូវមិនចង់បានអីទេគ្មានដឹងខ្យល់មួយទៀតអាមិនចង់បានអីតើអាណាគាណាយល់ណាហ្នឹងវាខឹងនឹងចេះពីមុនចង់បានច្រើនឥឡូវនឹងចង់បានមុំអាហ្នឹងបានហ្នឹងពីមុនខឹងច្រើនឥឡូវខឹងមុំអាហ្នឹងមានហ្នឹងហើយនិយាយចឹងញាតិញោមកាន់តែមិនទុកចិត្តទៀតហើយចុះពពុទ្ធថាម៉េចមនាលភិក្ខុទាំងឡាយតើអ្នកបាននៅភៀបទៀងអំពីខន្ធប្រវត្តិនេះអំពីណាប្រាប់ថាមិនទៀងហើយម៉េចក៏ចេះតែជឿចឹងមើលអ្នកបួសប្រាថ្នាពុទ្ធភូមិបដិញ្ញាដាក់មកជីវិត10អង្គឥឡូវសឹកខ្ទេចអស់លីងនឹងសិតតែបដិញ្ញាមុខញាតិញោមហ៎មកជីវិតអាផ្ដាច់ញាហ្នឹងគឺអត់យល់ធัวហើយអ្នកសន្យានេះមួយគ្មានយល់ធัวទេសន្យាដូចថាមកជីវិតនេះបងមិនក្បត់អូនហ្នឹងណាអូនមិនក្បត់បងហ្នឹងណាឬក៏ញាតិញោមមកថ្វាយខ្លួនមួយថ្មហ្នឹងថាមកជីវិតនេះកណាក់នឹងសែបគប់ព្រះអង្គរហូតថ្មគ្មានជឿទេអត់ជឿសឹមបីប៉ិនចុងកញ្ចក់ប៉ុន្តែហេតុអីបានថាអត់ជឿថ្មមិនបានចាត់ទុកថាញាតិញោមមនុស្សអាក្រក់ឬក៏មកកុហកថ្មទេនៅពេលហ្នឹងញាតិញោមជ្រះថ្លាអាចិត្តហ្នឹងវាអញ្ចឹងមែនចិត្តហ្នឹងវាអញ្ចឹងមែនអត់មកកុហកថ្មទេមកនិយាយអញ្ចឹងមែនប៉ុន្តែវានៅក្នុងភាពមិនទៀងញាតិញោមក៏មិនទៀងអាថ្មក៏មិនទៀងឃើញទេជួនកាលថ្ងៃក្រោយថ្មទៅជាមនុស្សអាក្រក់ទៅទៅស្មោះមួយមនុស្សអាក្រក់អមេចអើថ្ងៃក្រោយទៅញាតិញោមជួបទុកជួបលំបាកស្អីទៅអាធัวនោះក៏ចូលលែងដល់ទៅវាវិញះវាវិញស្អីស្អីស្អីខឹងទៅអាត្មាទៀតជួនជាខាតដូចម្នាក់នេះចឹងហ្នឹងហើយមានអីទៀតទេបាទញាតិញោមនៅពេលមួយដែលញាតិញោមរស់ខ្លួនឯងឃើញណាញាតិញោមលែងរស់នៅក្នុងសម្ពាធដែរច
ឹងបានមកយកនេះថ្មជួបញាតញោមនឹងឲ្យគាត់រស់នៅតាមបែបធម្មជាតិស្រួលខ្លួនជាងហើយបើនៅតាមតែទម្លាប់យើងសំបីក្មេងៗអ្នកស្ដាប់ថ្មនៅឯក្រៅប្រទេសភាគច្រើនសិនអ្នកអត់ចេះសូត្រធម៌ញាតញោមហើយអ្នកមិនសូវទៅវត្តទេប៉ុន្តែគាត់យល់ហ្នឹងអាថ្មចង់បានញាតញោមមើលសម័យពុទ្ធមើលដែលណានាទៅសូត្រធម៌ប្រាប់ពុទ្ធរអ្នកខ្លាំងពងស្ទូត្រីហ្នឹងបងទៅនិយាយសោតាឯងសូត្រតាំងពីក្មេងមកអត់មានសោយាយអីមួយទេសូត្រលមុំបានហើយកាត់ទៅតាមប្រពៃណីខ្លះប៉ុន្តែសំខាន់ត្រូវយល់ធោយល់ធោសូត្រហ្នឹងយូរខូចធោប្រពុទ្ធអស់ហើយហើយធោសូត្ររាល់ថ្ងៃបើបានសូត្រជាមេរៀនអាហ្នឹងគ្រាន់បន្តិចឥឡូវភាកច្រើនពេញចិត្តកំពុងតពុលសូត្រគេធัวគេតែងអាហ្នឹងគឺជារឿងវិនិច្ឆ័យមួយនៃធัวប្រពុតដែរដែលនៅក្នុងប្រសូតមួយព្រះអង្គថាអនាគតទៅគេចូលចិត្តរៀនតែធัวអ្នកប្រាជ្ញសម័យក្រោយតែងនោះគេមិនរៀនពាក្យតថាគតទេឃើញទេរៀនតែធัวកាបរៀនតែធัวអីសូត្រលងបែកពពុះមាត់អស់ហើយហ្នឹងហើយបថយទៅណាអាលើវត្តនេះហ្នឹងគេហាងច្រើនណាស់ឥឡូវហ្នឹងតាមឮតំណឹងណានឹងអាធัวមែនទេនឹងសូវនោះនេះរៀនហ្នឹងបើមានក៏សូត្រលេងទៅប៉ុន្តែថាអាធัวមែនទេគឺធัวដែលអាចតាមដានចិត្តយើងបានហ្នឹងហើយញាតិញោមរស់ដោយមានសេរីភាពរស់ដោយមិនសប្បាយចិត្តព្រោះពាក្យគេថារស់ដោយសប្បាយចិត្តព្រោះពិនិត្យឃើញចិត្តដ៏ល្អដែលយើងសិក្សាយល់ហើយយើងគោរពបដិបត្តិដោយខ្លួនឯងហ្នឹងហើយប៉ុន្តែមិនមែនបានន័យថាឲ្យយើងលះហេកលះហាចឲ្យយើងឈប់ខ្វល់អីទាំងអស់យ៉ាងណាសង្រួមនៅតែមានក្របខណ្ឌរបស់វាណាមានអីទៀតណាឲ្យបានកន្លះម៉ោងទៀតណាសូមនមស្ការដោយពេលវេលាខ្លីសូមគោរពត្រឹមលោកម្ចាស់គ្រូខ្ញុំបណ្ដាសួរនេះក្នុងសិក្ខាបទទាំង5របស់សិលចង់ដឹងសិក្ខាបទទី3ទៀតកាមេតើការដាច់កាមេនេះខ្ញុំកណាចង់ឆ្ងល់អញ្ចេះឆ្ងល់ឧទាហរណ៍ថាមិនបានទទួលការអនុញ្ញាតពីឪពុកម្ដាយទេដូចថាបង្រត់កូនគេអញ្ចឹងទេនឹងដាច់ប៉ុន្តែអត់បានវិលត្រឡប់មកសារភាពជាមួយឪពុកម្ដាយវិញទេមិនបានទទួលការយល់ព្រមពីឪពុកម្ដាយទាំងសងខាងទេតើការដាច់នោះដាច់នៅត្រឹមណារហូតដល់ពេលណាទៀតចុះបើពេលដែលបានកូនមួយវិលមកជួបឪពុកម្ដាយវិញឪពុកម្ដាយទទួលស្គាល់តើអាទោសនឹងអាចជាប់ត្រឹមនឹងឬមួយក៏ទោសនៃកម្មនឹងដាច់មកជីវិតហ្មងទៀតណាណាដាច់ត្រឹមគាត់នៅហួងហែងហ្នឹងបើរត់ចេញទៅគាត់ខាំងហ្នឹងខົບខ្វល់អាហ្នឹងលែងដាច់ហើយក៏លែងខ្វល់ហើយព្រោះហ្នឹងមេត្តារកិតាបិតរកិតានោះនៅរសានៅហួងហែងនិយាយរួមថានៅពេលដែលគាត់ហួងហែងដែលមិនព្រមឲ្យយើងហ្នឹងហើយលួចបានហើយយកចុះហ្នឹងហើយដល់លួចបានហើយដាច់ប្រកេនហើយអានេះប្រៀបដូចរបស់លោកឆានហ្នឹងណាប្រកេនរបស់លោកមកនៅជារបស់លោកដល់ចៅលួចបាត់ហើយវាដាច់ជារបស់យើងហ្នឹងបើទៅជារបស់គេបើដាច់អាពេលយោហ្នឹង
ដាច់វាយកទៅដល់លកាត់ឈប់អាឡៃហើយឲ្យទៅណាទៅទៅហ្នឹងហើយឧបធរអរហង្សខ្ញុំកណាសូមថ្វាយគុំចាស់គ្រូព្រមទាំងរាជរានុធិរៈគ្រប់ព្រះអង្គដែលគង់នៅក្នុងទីនេះដើម្បីឲ្យអស់ចម្ងល់នៅក្នុងថ្ងៃនេះខ្ញុំម្ចាស់ខ្ញុំកណាសូមសួរម្ចាស់គ្រូថាហេតុអ្វីបានជាម្ចាស់គ្រូមិនគង់លើក្រែអាសនៈដែលគេធ្វើថ្មីចាស់នេះសូមម្ចាស់គ្រូបកស្រាយកណាអឺដោយសារវាពិបាកអង្គុយបើអង្គុយអញ្ចឹងទៅសយងជើងបាននឹងហេតុផលងាយងាយណាអង្គុយលើនោះមើលឡើងតាំងពីនេះកលគូតទៅដល់នោះទៀតលើកមិនស្រួលអត់មានលីអូផងមែនតាឥឡូវញាតិញោមសម័យមើលក្រែនេះខ្ពស់ហើយញាតិញោមអង្គុយនៅនឹងមើលមកហើយហើយឡើងទៅអង្គុយហ្មងមិនត្រូវអង្គុយពេលភ្នែកហើយពេលភ្នែកត្រូវលើកចឹងចេះបាត់មិនស្រួលផ្លាត់សនៀនហ្នឹងហើយបាក់អង្គុយមកកុំម្ចាស់ទៀនគាត់អន់ចិត្តគាត់ខំទិញអស់ថ្លៃហ្នឹងហើយម្យ៉ាងទៀត feeling វាអត់សូវល្អគ្រាវាល្អពេកណាហ្នឹងហើយវាល្អណាវាសមស្ដាច់សងណាអង្គុយអឺហើយអញ្ចេះដោយសារអញ្ចេះញាតិញោមខ្មែរចង់កែប្រែខ្លះឲ្យធម្មទេសនាហ្នឹងជាមួយញាតិញោមហ្នឹងឲ្យវាស្និទ្ធស្នាលជាងមុនបន្តិចព្រោះបើយើងគោរពពេកយើងលើកតម្កើងអ្នកទេនឹងខ្ពស់ពេកទៅវាឆ្ងាយពីយើងខ្លាំងហ่ะដល់ឆ្ងាយពេកទៅលោកទេអីទេទៅទេតលោកទៅហើយដល់ជាប់ទៅវាអត់មាន connection វាអត់មានតំណែងតំណងគ្នាពីព្រោះពាក្យថាទេសនាស្មើនឹងការបង្រៀនការបញ្យលហើយដល់ពេលក្រែនឹងវាខ្ពស់ពេកទៅមែនអីទេល្អអាត្មាអនុមោទនាបុណ្យរបស់អ្នកធ្វើណាគាត់ជ្រះថ្លាអាសនៈនឹងល្អឲ្យធម្មាសនៈប៉ុន្តែអាត្មាចូលចិត្តសាមញ្ញចូលចិត្តអង្គុយឲ្យវាស្រួលងាកខ្លួនបានដោយអាត្មាទៅអូសាលីមិនដែលមានក្រែងទេណាអង្គុយតែកៅអីបរិញ្ញអីចឹងទៅមានញោមនៅបរាំងក៏ថាសប្បាយចិត្តមិនឃើញលោកម្ចាស់បរិញ្ញអញ្ចឹងអង្គុយអញ្ចឹងបានត្រូវយោសនុកងើបសនុកអីអង្គុយអញ្ចឹងក្តារខៀនដូចចិត្តអញ្ចឹងត្រូវឈរទៅឃើញហ្នឹងស្រួលហ្នឹងហើយព្រោះក្នុងវិន័យគ្រាន់ថាភិក្ខុមិនកប់អីសំដែងធัวដល់អ្នកគ្មានជំងឺអង្គុយខ្ពស់ជាងមានបើអ្នកស្ដាប់អង្គុយខ្ពស់ជាងហើយអត់ឈឺផងអាហ្នឹងត្រូវទោសប៉ុន្តែនេះខ្ពស់ជាងហើយនេះឃើញណាខ្ពស់ជាងហើយឬក៏ស្មើគ្នាក៏អត់អីដែរហ្នឹងហើយរឿងមានពីរហ្នឹងមួយពិបាកឡើងអង្គុយដោយខ្លួនឯងនឹងហើយម្យ៉ាងទៀតក្រែវាមានរូបនាគរូបអីផងនេះយើងគឺតាមមិននេះដឹងមិនខ្មិចផងមានក្បាលនាគក្បាលអីហ្នឹង
អើបើនិយាយទៅចាំសួរគ្រូវិន័យអាត្មាចង់ផ្លិចអស់ឲ្យរឿងហ្នឹងរឿងសេនាសនៈដ៏ប្រសើរហ្នឹងវាមានដូចជារូបសត្វសាហាវរូបនាគរូបគ្រុឌរូបស្អីស្អីហ្នឹងអាហ្នឹងវាសំតអ្នកបរិភោគកាមពួកអ្នកលេងសម័យមុនណាដែលព្រះអង្គហាមហ្នឹងហ្នឹងហើយតើថាម៉េចថាម៉េចថាម៉េចអត់សួរលោកម្ចាស់គ្រូតែសួរគ្រូវិន័យតើដល់ពេលលោកម្ចាស់គ្រូអត់យល់វិន័យអត់ជ្រះថ្លាអសមណារឿងជ្រះមិនជ្រះរឿងយើងឯណាគ្រូវិន័យនេះបើនិយាយរឿងក្រែតិចមកតែខ្លាំងមានប្រសាទមុនកំពុងលើកសន្លងតែមានលោកចាសូមឱកាសពីសម្បត្តិលោកម្ចាស់គ្រូតើតោងជាមួយអាសនៈ20យ៉ាងដែលព្រះអង្គទ្រង់ហាមអាសនៈខ្លះហាមមិនអោយទាំងគង់មិនអោយទាំងសឹងមាន3យ៉ាងទី1គឺអាសនៈដែលខ្ពស់ពី8ធ្នប់8ធ្នប់ព្រះសគុតជើងក្រែស្មើនឹងកន្លះម៉ែត្រខ្ពស់ពីកន្លះម៉ែត្រទៅគឺអាសនៈខ្ពស់ដែលមិនគួរនឹងកាអង្គុយទេអាសនៈមួយទៀតតើតោជាមួយនឹងពូដែលញាត់ដោយកោសំឡៃតែញាត់ដោយកោសំឡៃគឺជាអាសនៈប្រសាទពុនព្រះអង្គហាមដែរដោយសារតែយើងសឹងជាប់ចង្កាក់ច្រើនប៉ុន្តែពូសប្ថ្ងៃនេះគេប្រើដោយអេប៉ុងជាជយទៅតែលោកសឹងគឺថាវាចន្លោះសិក្ខាបទអញ្ចឹងទៅក៏អ្នកខ្លះក៏សឹងក៏សម្រានទៅប៉ុន្តែព្រះអង្គហាមគឺហាមពូដែលញាត់ដោយកោសំឡៃអពុកអេប៉ុងពុកកណាត់ឬក៏ពុកពិចោអាហ្នឹងគឺអត់បានហាមទេហើយអាសនៈមួយទៀតអាសនៈដល់ប្រសើរគឺតកតូនដឹកមួយទៀតខ្ញុំបីតែហាមទៅមិនឲ្យអង្គុយមិនឲ្យទាំងសឹងដូចជាទីអីផ្លេចមួយណាដូចជើងក្រែដែលបាត់ដល់រូបសត្វគ្រុឌសត្វគ្រុឌសត្វខ្លាទៅទៅចោនឹងវាយដោតជាមួយនឹងជើងក្រែប៉ុណ្ណឹងនេះវាអត់មានអីទេមានសត្វគ្រុឌខាងលើទេជើងក្រែយកជើងក្រែដែលមានរូបសត្វគ្រុឌទៅទៅចោសត្វខ្លាសត្វសាហាវទាំងកញ្ចក់ទាំងអីជាប់ហើយអាសនៈផ្សេងផ្សេងទៀតហ្នឹងអង្គុយបានមិនសឹងមិនបានបើអាសនៈ3ហ្នឹងថាអង្គុយក៏មិនបានសឹងក៏មិនបានអាសនៈមានកម្រាដែលទៅរោមសត្វច្រាំងមួយខាងសត្វច្រាំងពីរខាងហ្នឹងមានដិនរតនវត្ថុផ្សេងផ្សេងហ្នឹងក៏អត់បានហើយមានរូបស្ត្រីរបាំងឈររមកម្រាដែលឆ្លាក់ដោយរូបស្ត្រីអីក៏អត់បានហើយផ្សេងផ្សេងច្រើនមើល20ត្រប20ណែចាំអត់អស់ដែរអញ្ចឹងក្រែនេះអត់ខុសទេហ្នឹងហើយព្រោះហាមហាមមកជើងគ្រុឌជើងអីជើងខ្លាជើងគ្រុឌអីពីក្រោមណាហ្នឹងហាមប៉ិននេះនេះវានៅលើណាគ្រាន់តែជាថ្នាក់ដៃប៉ិនដូចថ្មអញ្ចឹងហេតុផលគឺបាក់អង្គុយ
ហើយអាត្មាចង់កែប្រែបន្តិចថាដោយសារអាត្មាសំដែងធัวលើគឺចូលចិត្តឆ្លើយសន្តានាអញ្ចឹងបើអង្គុយបានឲ្យកាត់បន្តិចវាល្អអង្គុយលើនោះដូចបែងចែកឋានៈគ្នាពេកអាត្មានឹងដូចប្រអិនហើយអង្គុយលើនេះដូចប្រអិនហ្នឹងហើយអត់អីទេអឺអ្នកទិញក្រេកុំអន់ចិត្តអន់ផ្លើមអីថាបំណងល្អនៅតែល្អហើយអង្គណាទេឡើងទេទៅមិនអីទេដោយសារថ្មហ្នឹងចង់នៅចិត្តញាតញោមបានអត់អង្គុយលើនឹងហើយគ្រោះថ្នាក់ពេលឡើងអង្គុយគ្រោះថ្នាក់បើមានអីទៀតទេអីខ្ញុំម្ចាស់សំណួរព្រមនៅអត់អីខ្ញុំកណាសូមការអនុញ្ញាតពីលោកម្ចាស់ដើម្បីបានសាកសួរនៅបញ្ហាកម្មមួយដែលកណាមានការងឿងឆ្ងល់ក្នុងនេះគឺថាគេនិយាយថានៅក្នុងនេះសិក្ខាបទហ្នឹងរបស់នៃឧបោសថសិលហ្នឹងប៉ុន្តែនៅក្នុងសិក្ខាបទទី3គេថាអព្រហ្មចារីអព្រហ្មចារ្យមានអង្គ4នៅក្នុងសិក្ខាបទហ្នឹងគឺមានកណាសូមលើកយកតែមួយទេព្រោះកណាអត់យល់ពីទី1នឹងឯងថាគេថាភេតនៈវត្ថុគឺវត្ថុជាទីទំលាយនៅសិលគឺក្នុងទ្វារទាំង30ទ្វារណាមួយដូច្នេះកណាឆ្ងល់ចុះទ្វារ30ហ្នឹងគឺសំដៅទៅលើស្អីខ្លះទៅកណាធ្លាប់ដឹងតែឮថាទ្វារ6ហ្នឹងយើងមានសោតទ្វារឃានទ្វារឬក៏ចក្ខុទ្វារជាដើមមโนទ្វារហ្នឹងកណាដឹងត្រឹមតែ6ហ្នឹងបញ្ហាទី1និងបញ្ហាទី2កថាសូមអនុញ្ញាតពីលោកម្ចាស់ដើម្បីបានបញ្យលនៅពាក្យនិយមនេះពាក្យថាអ្វីដែលគេហៅថាណែទៀនទៀន3យ៉ាងលោកម្ចាស់ណែទៀនទី1យើងហៅថាទៀនមីនីទៀនទី2ទៀនព្រះវិធមនិងទៀនទី3ទៀនព្រះសោតើពាក្យទៀនទាំង3នេះមានន័យយ៉ាងណាដែរហើយក៏សូមលោកម្ចាស់មេត្តាអនុញ្ញាតសូមមេត្តាលើកជាឧទាហរណ៍ក្នុងទៀននីមួយៗដែលបានយើងខ្ញុំកាណាបានយល់ច្បាស់អំពីបញ្ហានេះផងសូមលោកចាស់មេត្តាលោកគ្រូបាទអានេះដល់គ្រូវិន័យរឿងទ្វារ30អូនណាសុំកាសទេត្រូវបាក់ឆ្លើយយូរវិន័យខ្លះវាបបាក់នៃការនិយាយដោយចំហតាក់ទោជាមួយនឹងបរាជិកទី1អីនឹងសង្ឃិរិសេសបបាក់និយាយហើយប៉ុន្តែញោមមួយចំនួនគាត់ឆ្ងល់តាក់ទោជាមួយសិក្ខាបទកាមេឬក៏អប្រាំហ្នឹងគឺឆ្ងល់តែទៅសួរលោកបបាក់ឆ្លើយអៀនមាត់ហ្នឹងគឺបញ្ញោមឆ្លើយហ្នឹងគឺមានតែសួរច្រើនទៅឆ្លើយមកទៅសូមអធិស្ឋានយកមុនមកណាឆ្លើយទៅសូមអធិស្ឋានជាមុនមុននឹងឆ្លើយទ្វារ30សំដៅទៅទ្វារដែលប្រព្រឹត្តនៅកម្មគុណហ្នឹង
ស្ត្រីនិយាយពីមនុស្សពីអដ្ឋ័យស្ត្រីនោះស្ត្រីមនុស្សមានទ្វារ3មុខកមៈទ្វារមត់ហើយបាសាវមៈអុចារអុចារណាអុចារវមៈថាទ្វារក្រោម7ណាហើយនៅទ្វារមត់3សម្រាប់មនុស្សស្រីហើយសម្រាប់អមនុស្សស្រីមានទេវតាមានប្រែតជាអមនុស្សនឹងមានទ្វារ3ដូចគ្នាហើយសត្វតរិឆានញីមានទ្វារ3អញ្ចឹង33ដង9ណាតមកគឺប្រុសមនុស្សប្រុសគឺមានទ្វារ2មុខកមៈនៅទ្វារខាងក្រោមវាស្រួលណាទ្វារធំរបស់យើងនឹងនិយាយស្ដាប់នៅបានទៅហើយអចារ្យបមៈណាអចារ្យអចារ្យណាហើយមនុស្សមនុស្សប្រុស2អាមនុស្សប្រុសមានទ្វារ2សត្វដីឆានឈ្មោះមានទ្វារ2អញ្ចឹង9ហើយ2 3ដង6 6 + 9 15ព្រះទេឧបតោជាជាអ្នកពេលថាឧបតោជាជាអ្នកមនុស្សមានទ្វារមគ្គ2មាន3នៅខាងក្រោមគឺ2ស្រីស្ត្រីដែរនិងមានទ្វារមុខកមៈទ្វារមត់យើងទ្វារខាងក្រោម2នៅមានភេទ2ណានិងមានភេទ2ហ្នឹងគឺខាងផ្នែកស្ត្រី3ផ្នែកមនុស្សស្រីមានទេវតាមានអីហ្នឹងពួកប្រែតអីជាដើមហ្នឹងគឺថាមានទ្វារ3ដែរហើយទេវតាឆានដែលជាឧបតោជាអ្នកមាន3ស្របទៅគឺ33ដល9ណា9បូក15គឺ24 24ផ្នែកបន្តកៈខ្ទើយណាមនុស្សខ្ទើយមានទ្វារមគ្គមនុស្សប្រុសខ្ទើយណាទ្វារមគ្គ2អមនុស្សប្រុសទេវតាអីខ្ទើយដែលទេវតាបន្តទៀតបន្តទេវតាបន្តខ្សោយមានទ្វារមគ្គ2ដែរសត្វតរិឆានឈ្មោះដូចគោគេក្រៀវជ្រូកគេក្រៀវអីហ្នឹងហ្នឹងសត្វខ្ទើយដែរគោខ្ទើយជ្រូកខ្ទើយគឺគេគ្រាវដែរនឹងមាន2ដែរអញ្ចឹងស្របទៅពី3ដង6 24 + 6 30នឹងលំអិតទៀតតាមហេតុនិយាយទៅគេអញ្ចឹងដឹងហើយថាយល់ហើយយល់ហើយប៉ិនយល់ថាស្អីហើយអើបានហើយអញ្ចឹងកណាខ្ញុំកណាសូមថ្វាយបង្គំចាស់គ្រូហើយសូមសួរចាស់គ្រូតទៅទៀតថាចំពោះក្រែនេះដើម្បីឲ្យពុទ្ធបរិស័ទទាំងអស់បានដឹងទាំងអស់គ្នាថាក្រែនេះបើធម្មកថាណាលោកហ៊ានគង់មិនជាខុសអីទេចាស់គ្រូអាចគង់បានហ្នឹងហើយហ្នឹងអត់ខុសអីទេប៉ុន្តែឲ្យប្រយ័ត្នតាមវិន័យអត់ខុសអីទេណាអត់ខុសអីទេណាបាទបាទបាទហ្នឹងហើយស្រេចយើងរៀបឯងព្រោះអានេះគិតតាមវិន័យអត់មានខុសអីហើយសំណួរមួយទៀតថ្មដូចនិយាយយើងញប់ដែរទៀនព្រះវិន័យទៀនប្រសូតទៀនអភិធម្មអីហ្នឹងណាធាតុពិតរបស់ដូចតែគ្នាទេគ្រាន់តែយើងចែកប្រភេទឧទាហរណ៍ថាបាយមួយចានបើនិយាយក្នុងវិន័យហៅថាបិណ្ឌបាតឃើញទេបិណ្ឌបាតហើយបើនិយាយក្នុងប្រសូតហៅថាអនទានបាយហ្នឹងជាទានហៅថាបាយអាហ្នឹងប្រសូតទៅគេរាប់មួយមួយអញ្ចឹងឃើញទេអឺបើជីវវិញបើក្នុងវិន័យហៅថាចៃវរៈទានក្នុងប្រសូតហៅថាវត្ថៈទានសពតជាកណាត់ហ្នឹងហើយប៉ុន្តែក្នុង
បាយដដែលនោះបើនិយាយពីទាំងក្នុងអភិធម្មមានគ្រប់នៅក្នុងហ្នឹងដូចជារៀបរចនារូបភាពចង្ហាន់ហ្នឹងឲ្យមើលទៅល្អមើលញាតិញោមរៀបចង្ហាន់មិនមែនធ្វើកក្រិតកក្រក់ណាមែនទេរៀបឲ្យវាល្អមើលដូចហ្នឹងឲ្យវាស្អាតដោយបំណងថាឲ្យវាល្អមើលនឹងលម្អភ្នែកអ្នកទទួលនឹងផងអញ្ចឹងដូចយើងឲ្យរូបនេះជាទៀនអញ្ចឹងហៅថារូបទៀនជាទៀនអភិធម្មហ្នឹងដោយម្ចាស់ហ្នឹងជាទៀនអភិធម្មហ្នឹងហើយសំឡេងអីចឹងអឺពេលតាពីទៅលឺថាម៉េចអាបាយហ្នឹងក្រៀបក្រប់អីញុបញាប់អីម៉េចចឹងសំឡេងអក្លិនយើងដាក់គ្រឿងដាក់អីទៅវាមានក្លិនមានអីគួរជាទីឆ្ងាញ់ចឹងណាណាហ្នឹងហៅថាគន្ធទៀនដាំបាយហ្នឹងវាមិនស្រួយពេកវាមិនជ្រាយពេកធ្វើឲ្យល្មមស្រួលមាត់ហៅថាផតថាបទៀនអហើយរសជាតិឆ្ងាញ់ហ្នឹងជារស័កទៀនហើយឲ្យទៅដើម្បីឲ្យមានសេចក្តីសុខអាតួសេចក្តីសុខដែលយើងចង់ឲ្យគេហ្នឹងសុខកសោមនោតាមផ្លូវចិត្តឬក៏តួជីវិតដែលយើងឲ្យហ្នឹងហៅថាធម្មទានហ្នឹងហើយធម្មតួជីវិតហ្នឹងជាធម្មហ្នឹងមានអីបាយម្ចាស់ហ្នឹងទានក្នុងវិន័យនៅទាំងអស់ប្រសោតឬក៏អភិធម្មប៉ុន្តែគ្រាន់ថាហេតុអីបានមានពេលខ្លះព្រះអង្គនិយាយពីទានព្រះវិន័យពីព្រោះខ្លះប្រើបានខ្លះប្រើមិនបានហ្នឹងហើយបើនិយាយពីទានប្រសូតអត់និយាយរឿងបានឬមិនបានទេឲ្យទូទៅជាងការឲ្យលោកមិនបានយើងឲ្យនៅនេះនៅនោះខុសពេលខុសវេលាអឺបាយម្ចាស់ហ្នឹងក៏ដល់ឲ្យលោកពីព្រឹកដល់ថ្ងៃត្រង់ទៅបើឲ្យគេផ្សេងអត់កំបាច់គិតវិន័យអីឲ្យកុសលឲ្យអីឲ្យឆ្កែឲ្យអីមិនបាច់ឲ្យរឿងវិន័យទេអាហ្នឹងជាលក្ខណៈប្រសូតទានក្នុងប្រសូតគឺឲ្យគេឆ្អែតហ្នឹងហើយហើយបើយើងប្រົບយកសេចក្តីសុខរបស់អ្នកទទួលហ្នឹងគឺទាននឹងឯងអាចជាបច្ច័យឲ្យយើងកើតនៅសតិប្បដ្ឋានវិបស្សនានៅក្នុងពេលឲ្យទានហ្នឹងបានជាចែករឿងទានអភិធម្មហ្នឹងអសម្រាប់ភិក្ខុអ្នកទទួលចឹងដែរគេប្រគេនមកប៉ះអាប់កាប៉ះចង្ហាន់ការទំពាចង្ហាន់ហ្នឹងគ្រាន់តែជាផោតថាពៈណាគ្រាន់តែជារសដែលប្រកបតាមផ្លូវដំណាតអានឹងដែលមិនមែនគិតរឿងវិន័យមិនមែនគិតរឿងបសុទ្ធទេគិតរឿងអភិធម្មជាអារម្មណ៍នៃសតិបញ្ញាប៉ណ្ណឹងណោះប៉ណ្ណឹងចឹងណោះមានសំណួរខ្លីមួយតិចមានតិចហ៎បាទឆ្ងល់ថាព្រះអង្គគ្រូធ្លាប់មានពុទ្ធិកាថាការយើងដេករវើរវាយឬថាដេកវាសពច្រើនចឹងណាធ្លាប់ព្រះអង្គថាស្ដាប់អង្គហ្នឹងថាពេលដែលយើងដេកវាសពច្រើននឹងរោគញាក់ហ្នឹងវាដូចទឹកអត់នឹងចឹងហើយដូចថាចិត្តញាក់ហ្នឹងធៀបដូចមនុស្សធៀបដូចល្វាំងមិនទេណាអត់ចូលទេដូចថាមកបាយមកទៀនហ្នឹងវាធៀបដូចថាដេកផងអត់ផងចឹងកណ្ដាលការរោគថាដេកវាសពច្រើនទៀតភ្ញាក់មកល្វើតាមធ្វើយ៉ាងណាឲ្យបាក់អាការវាសពច្រើនហ្នឹងណាបាទរឿងយសពពុទ្ធជនយើងភ័យច្រើនមិនថាមិនយសពទេព្រោះមនុស្សដែលអត់យសពមែនទេទាល់តែអស់ឧទ្ធច្ចៈអស់ឧទ្ធច្ចៈដល់ព្រះរហន្តមកឈប់យសពមែនទេអរិយបុគ្គលហ្នឹងលោកនៅយសពដែរពីព្រោះកាលណានៅមានចិត្តរវើរវាយវាជាបច្ច័យឲ្យមានការយល់សពយសពជាការមកពីសុខភាពមានពេលខ្លះយើងអត់គិតច្រើនណាប៉ុន្តែយើងសុខភាពអត់ល្អដំណើរការរាងកាយរបស់យើងអត់សូវល្អចឹងទៅ
ទោះបីចិត្តស្ងប់ជាលក្ខណៈធម្មតារបស់ពុទ្ធជនក៏នៅតែយល់សប្តិដែរពីព្រោះអត្តនាការក្នុងរាងកាយយើងនោះវាអត់ស្រួលស្ពាតសរសៃឈាមឬក៏ស្អីស្អីអញ្ចឹងទោះបីបានអប់រំចិត្តល្អហើយក៏ដោយប៉ុន្តែបើរាងកាយយើងមានបញ្ហាក៏វានាំឲ្យយល់សប្តិដែរដូច្នេះយល់សប្តិទៅមិនអីទេតែគ្រាន់ថារឿងមិនចង់វាមិនមែនរឿងយើងចង់ឬក៏ចង់ទេធัวទាំងឡាយជាអនត្តាអញ្ចឹងដើម្បីឲ្យដឹងថាពេលយល់សប្តិហ្នឹងវាច្រើនឬតិចហ្នឹងវាត្រូវមើលនៅពេលដែលយើងមានស្មារតីនេះតែយើងតាមដានចិត្តបានប៉ុណ្ណានឹងអាចមានភាពសុខស្ងប់ជាមួយនឹងរឿងគ្រប់យ៉ាងដែលយើងជួបប្រទេសហ្នឹងយើងកាត់ក្តីវាបានប៉ុណ្ណាកាលណាសតិបញ្ញានឹងវារវាសក្នុងការកាត់ក្តីរឿងគប្បកត់តាមភ្នែកតាមតិចតាមចមោះតាមដាតតាមកាយហ្នឹងនឹងស្ងប់នៅពេលដែលមុនសម្រាប់លក់ទៅក៏វាជាបច្ច័យឲ្យលក់ទៅស្ងប់ដូចគ្នាដែរនឹងហើយងាយសម្រាប់អ្នកមិនចេះតាមដានចិត្តអីមុននឹងសម្រានអីព្រះអង្គឲ្យចម្រើនចិត្តមេត្តាដោះគំនុំដោះអាការខឹងក្រោតដោះអាការតបប្រមល់ចេញទៅផ្សព្វផ្សាយមេត្តាឲ្យសត្វលោកនឹងបានសេចក្តីសុខទូបីជានរណាធ្វើឲ្យខឹងយ៉ាងណាក៏ដោយគិតថាអមកពីគ្នាល្ងងមកពីគ្នាមិនដឹងអនុគ្រោះច្រើនយ៉ាងណាចិត្តនឹងវា calm down វាស្ងប់អាចវាសប់ល្អដោយសារយើងដោះចិត្តយើងពីគំនុំគុំគួននឹងអញ្ចឹងបាទមានអីទៀតអរហើយ